ទស្សនិកជនជាទីមេត្រីកាលពីពេលថ្មីៗកន្លងទៅនេះមាននេការប្រគំតន្ត្រីក៏ដូចជាការសម្ដែងនៅលើទឹកជាលើកដំបូងនៅក្នុងប្រទេសកម្ពុជារបស់យើងដូច្នេះចង់ដឹងថាតើកម្មវិធីនេះប្លែកចម្លែកអារម្មណ៍យ៉ាងណាទស្សនាជាមួយនឹងខ្ញុំតែម្ដងចា៎ ជាជាថាប្រមាណថ្ងៃនេះទស្សនិកជនប្រកាសជាមានការចាប់អារម្មណ៍ជាមិនខានទៅលើការប្រគំតន្ត្រីលើទឹកនិងការសម្ដែងFlyboard ដំបូងគេនៅកម្ពុជាជាមួយនឹងការឡាយនិងការសញ្ញាចរន្តនៅលើបណ្ដាញសង្គមតាក់ទងទៅនឹងការប្រគំតន្ត្រីលើទឹករួមជាមួយនឹងការសម្ដែងFlyboard ដំបូងគេនោះមកជនជាច្រើនមានការលន់មាត់ថាពិតជាប្លែកសម្រាប់ទស្សនិកភាពថ្មីមួយនេះជម្រាបជូនទស្សនិកជនផងដែរថាសម្រាប់ការសម្ដែងដ៏អស្ចារ្យមួយនេះគឺតាមរយៈ ក្រុមហ៊ុនដដែលនេះក៏បានទទួលស្វាគមន៍នៅហ្គេមើដល់3មួយរូបនោះគឺកញ្ញាហេណាដើម្បីធ្វើជាទូតសុឆន្ទៈផងដែរហើយនៅក្នុងនោះកញ្ញាហេណានិងអ្នកតំណាងក្រុមហ៊ុនក៏បានផ្ដល់បទសម្ភាសន៍តាក់ទងទៅនឹងការរៀបចំព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះផងដែរ So Coca-Cola company listen to the consumers. We are a consumer-centric company and we understand the consumer needs and we know the Cambodians love a drink that boosts up their mental health and their energy. So this product comes in the right time and some with new innovation with two flavors to boost up this moment for the Cambodian and connect with the Generation Z here with some innovation and some news that this product can bring to them. ក្រុមហ៊ុន Coca-Cola គឺជាក្រុមហ៊ុនមួយដែលផ្ដោតទៅលើគេហៅថាតម្រូវការរបស់អ្នកញ៉ាំដូច្នេះហើយបានជាយើងនាំយកនៅផលិតផលថ្មីដើម្បីឆ្លើយតបនឹងតម្រូវការរបស់អ្នកញ៉ាំពិសេសជាពិសេសមែនទែនគឺ Gen Z ដែលពួកគាត់ត្រូវការគេហៅថាភេសជ្ជៈដែលជំរុញឲ្យពួកគាត់សម្រេចនៅក្តីប្រាថ្នាពីព្រោះការសុបិនហើយនឹងការសកម្មភាពរបស់គាត់រៀងរាល់ថ្ងៃមានការកើនឡើងច្រើនអញ្ចឹងភេសជ្ជៈនេះមានពីរសជាតិដែលជួយ ហើយជាវត្តជារំភើបខ្លាំងមែនតើសម្រាប់ខ្ញុំដែលជា BA ហើយក៏ជាផ្នែកមួយនៃធម្មអាប់ឆាតគឺខ្ញុំវត្តជាមានអារម្មណ៍ថារំភើបខ្លាំងព្រោះយើងមានសម្ដែងโชว์ច្រើនខ្លាំងមែនតើដូចជាក្បួនម៉ូតូធំមានជាមួយនឹង DJ ដូចថាលេង EDM ទៀតហើយមានការសម្ដែងហើយក្នុងនោះក៏មានខ្ញុំបានចូលរួមសម្ដែងដូចគ្នាក៏សូមជម្រាបជូនទស្សនិកជនផងដែរថាសម្រាប់តារាល្បីៗដែលមានវត្តមាននៅក្នុងការប្រគំតន្ត្រីលើទឹកដំបូងគេនោះគឺមានដូចជ